លោកឧត្តមសេនីយ៍ត្រីសេងសុភាពត្រូវបានប្រកាសចូលកាន់មុខតំណែងជាមេបញ្ជាការកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងថ្មីជំនួសលោកឧត្តមសេនីយ៍ត្រីអៀងវ៉ាន់ឌីនៅព្រឹកថ្ងៃទី25ខែមេសាឆ្នាំ2024នេះនៅទីបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងបានរៀបចំពិធីប្រកាសតែងតាំងមុខតំណែងលោកវរៈសេនីយ៍ឯកសេងសុភាពជាអតីតមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងនិងដំឡើងឋានន្តរស័ក្តិជាឧត្តមសេនីយ៍ត្រីដោយចូលកាន់មុខតំណែងជាមេបញ្ជាការកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងថ្មីជំនួសលោកឧត្តមសេនីយ៍ត្រីអៀងវ៉ាន់ឌីដោយលោកត្រូវទទួលភារកិច្ចថ្មីក្នុងកម្មវិធីនេះដោយមានការអញ្ជើញចូលរួមពីនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសឯកឧត្តមឈៀងឡាក់ប្រធានក្រុមប្រឹក្សាខេត្តស្ទឹងត្រែងឯកឧត្តមស្វាយសំអៀងអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងព្រមទាំងប្រធានមន្ទីរអង្គភាពពាក់ព័ន្ធនៅក្នុងខេត្តប្រសាសន៍របស់នាយឧត្តមសេនីយ៍សៅសុខាក្នុងពិធីប្រកាសចូលកាន់មុខតំណែងមេបញ្ជាការកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងថ្មីបានជំរុញឲ្យកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងទាំងអស់ត្រូវបន្តចូលរួមការពារសន្តិសុខសណ្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋនិងប្រទេសជាតិឲ្យបានល្អប្រសើរថែមទៀតដើម្បីក្តីសុខសាន្តរបស់ប្រជាពលរដ្ឋគ្រប់រូបនាយឧត្តមសេនីយ៍សៅសុខាបានមានប្រសាសន៍បញ្ជាក់ថាចំពោះមេបញ្ជាការកងរាជអាវុធហត្ថដែលត្រូវទទួលភារកិច្ចថ្មីនេះត្រូវធ្វើជាថ្នាក់ដឹកនាំដែលគំរូចេះគ្រប់គ្រងចេះបង្កើនប្រសិទ្ធភាពការងារចេះគ្រប់គ្រងសម្ភារៈនិងផ្ដល់ការលើកទឹកចិត្តដោយស្មើភាពគ្នាចំពោះនាយទាហានក្រោមអាវាតរបស់ខ្លួនបន្ទាប់ពីមានមតិផ្ដាំផ្ញើរបស់ថ្នាក់ដឹកនាំលោកឧត្តមសេនីយ៍ត្រីសេងសុភាពមេបញ្ជាការកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងទើបនឹងឡើងកាន់តំណែងថ្មីបានធ្វើការប្រាជ្ញាចិត្តថានឹងស្មោះត្រង់ចំពោះជាតិសាសនាព្រះមហាក្សត្រនិងរាជរដ្ឋាភិបាលគឺហ៊ានពលកម្មគ្រប់បែបយ៉ាងដើម្បីការពារសន្តិភាពឲ្យបានគង់វង្សនិងលើកកម្ពស់ចំណេះដឹងរៀនសូត្រអំពីច្បាប់លក្ខន្តិកៈបទវិន័យទូទៅរបស់កងយុទ្ធពលខេមរភូមិន្ទដើម្បីតម្រង់ទិសក្នុងប្រតិបត្តិការបង្ការបង្ក្រាបសង្គ្រោះដោយអនុវត្តតាមគោលការណ៍ច្បាប់ប្រកបដោយគុណភាពនិងប្រសិទ្ធភាពលោកឧត្តមសេនីយ៍ត្រីសេងសុភាពមេបញ្ជាការកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងថ្មីមានប្រសាសន៍បញ្ញាចិត្តបន្តថាចូលរួមសហការយ៉ាងជិតស្និទ្ធជាមួយស្ថាប័នច្បាប់អង្គភាពពាក់ព័ន្ធក៏ដូចជាកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនៅក្នុងខេត្តស្ទឹងត្រែងទាំងមូលដើម្បីរួមគ្នាការពារសុវត្ថិភាពការពារសណ្ដាប់ធ្នាប់សង្គមឲ្យបានល្អប្រសើរនិងខិតខំយកចិត្តទុកដាក់ដល់នាយទាហានរងនៅក្រមអវ៉ាតដូចជាផ្ដល់ការហូបចុកសម្លៀកបំពាក់កន្លែងទីជម្រកស្នាក់នៅសុខភាពនិងអប់រំវិន័យក្នុងអង្គភាពឲ្យបានមឹងម៉ាត់ក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើរម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ